តើស្ត្រីមានផ្ទៃពោះនិងស្ត្រីដែលកំពុងបំបៅដោះកូនអាចទទួលការចាក់វ៉ាក់សាំង COVID-19 បានដែរឬទេ? កំឡុងពេលដែលរដ្ឋាភិបាលកម្ពុជាកំពុងតែផ្តល់វ៉ាក់សាំង COVID-19 ជូនដល់ប្រជាពលរដ្ឋដោយឥតគិតថ្លៃ មានចំណងជាច្រើនបានលើកឡើងចំពោះការចាក់វ៉ាក់សាំងនេះ ជាពិសេសស្ត្រីដែលមានផ្ទៃពោះនិងស្ត្រីដែលកំពុងបំបៅដោះកូន ខាងក្រោមនេះគឺជាសារសំខាន់ទាក់ទងទៅនឹងការចាក់វ៉ាក់សាំង COVID-19 ចំពោះស្ត្រីមានផ្ទៃពោះនិងស្ត្រីដែលកំពុងបំបៅដោះកូន ពីមហាវិទ្យាល័យ Royal College of Obstetrics និង Gynecology 1 Joint Committee on Vaccination of Immunization បានផ្ដល់មតិថាស្ត្រីមានផ្ទៃពោះគួរតែត្រូវបានការពិចារណាក្នុងការទទួលបានវ៉ាក់សាំង COVID-19 ប្រសិនបើស្ត្រីទាំងនោះប្រឈមមុខខ្លាំងនឹងការឆ្លងវីរុស COVID-19 ដោយសារតែបច្ចុប្បន្ននេះនៅមានការខ្វះខាតទិន្នន័យស្ដីអំពីសុវត្ថិភាពនិងប្រសិទ្ធភាពនៃការចាក់វ៉ាក់សាំង COVID-19 សម្រាប់ស្ត្រីមានផ្ទៃពោះ ពួកគេមិនត្រូវបានចាត់ទុកថាជាក្រុមអាទិភាពឬជាក្រុមដែលគួរតែទទួលវ៉ាក់សាំង COVID-19 នៅពេលនេះឡើយ បច្ចុប្បន្ននេះកំពុងមានការសិក្សាបន្ថែមទៀត 2 ប្រសិនបើអ្នកជាស្ត្រីដែលកំពុងបំបៅដោះកូន អ្នកនៅតែអាចទទួលបានវ៉ាក់សាំង COVID-19 បាន និងអាចបន្តបំបៅដោះទារកបានធម្មតា ដោយសារការបំបៅដោះកូនមានសារៈសំខាន់ជាច្រើនដល់សុខភាព និងការលូតលាស់របស់ទារករួមទាំងម្តាយផងដែរ 8 យើង We make your hospitals matter and closer with your patients.